ខ្ញុំសូមអរគុណការនេះដែលលោកទៅនឹងគឺប្រាក់ដែលបានពីការនឹងគឺអរគុណខ្ញុំទេដូច្នេះសូមចិញ្ចៀវឲ្យអស់ទៅចា៎ហើយបងភ្លេចប៉ប៉ឹងនឹងអត់អីទេមិនស្មានទេព្រោះតែយកទៅក្នុងហ្នឹងខ្ញុំមិនដាក់វិញចា៎សូមស្នាI'm sorry.